អ្នកលក់ដល់កំពូលគេធ្វើយ៉ាងម៉េច? បុគ្គលលក្ខណៈរបស់អ្នកលក់ដែលពូកែមាន10ប្រការទី1ទឹកមុខញញឹមជឿថាមនុស្សគ្រប់គ្នាសុទ្ធតែចេះញញឹមគឺចេះញញឹមបានដោយមិនចាំបាច់ហ្វឹកហាត់ហើយនេះជាអំណោយប្រជាប្រិយរបស់ធម្មជាតិនៅពេលដែលយើងចូលនៅពេលដែលយើងជួបអតិថិជនយើងយកទឹកមុខដ៏ស្រស់ស្រាយញញឹមញញែមព្រមគ្នានឹងធ្វើចិត្តរីមាយរីករាយនៅពេលដែលជួបអតិថិជនហើយឲ្យគិតថាយើងកំពុងតែនាំរឿងល្អហើយរឿងមានប្រយោជន៍ឲ្យពួកគេឬគ្រួសាររបស់គេហៅថាសិរីសួស្តីអរគុណសាជាថ្មីពាក្យដែលបានប្រើប្រាស់គ្រប់សម័យកាលសូមកុំខ្ជិលប្រើប្រាស់ហាត់និយាយឲ្យបានជាទម្លាប់ដូចជាអាជីពការលក់និងរីកចម្រើននៅក្នុងពេលជាអនាគតទី2សុភាពរៀបសារក្រៅពីញញឹមហើយអ្នកដតីត្រូវតែទន់ភ្លន់មកអោយចេះសំពះទៅអោយចេះលាទំលាប់ខ្មែរយើងគឺកំចរដូច្នេះគេនឹងបានដឹងថាយើងទទួលការអប់រំបានយ៉ាងល្អប្រសើរអំពីចាស់ទុំក៏ប៉ុន្តែគាត់បីនឹកដល់ថាអោយទន់ភ្លន់អន់លំតូនតែកំទន់ជ្រាយកំទន់ខ្សោយទី3ចេះយកចិត្តទុកដាក់អ្នកដតីសូមឲ្យចេះយល់អំពីចិត្តគេចិត្តយើងអតិថិជនចូលចិត្តអ្នកលក់ដែលយកចិត្តទុកដាក់លើផ្នែកសេវាកម្មផ្នែកសុខភាពការបញ្ចុះតម្លៃប្រជាជាតិគ្នាដណ្ដើមអតិថិជននោះសូមកុំធ្វើនេះមិនមែននាំឲ្យធ្វើប្រយ័ត្នបន្តិចថាការសាកសួរសូមសួរដោយការយកចិត្តទុកដាក់នឹងព្រួយបារម្ភត្រៀមរួចជាការស្រេចនៅក្នុងការផ្ដល់ការណែនាំជួយតាមឱកាសមិនមែនជួយដើម្បីចង់ដឹងចង់ឃើញលើរឿងអតិថិជនមិនប្រាប់យើងនោះទេទី4តែងខ្លួនឲ្យបានស្អាតសមរម្យកាលដែលអ្នកលក់ដែលអតិថិជនចង់នៅក្បែរចង់និយាយជាមួយយើងយូរយូរក្រៅពីការនិយាយឲ្យអតិថិជនស្ដាប់ស្រួលត្រចៀកហើយការតែងខ្លួនឲ្យត្រូវស្អាតតាក់ភ្នែកពេលដែលអតិថិជនមិនត្រូវមានក្លិនកាត់ក្រចកឲ្យស្អាតឧបករណ៍ប្រើប្រាស់នៅក្នុងការលក់រៀបចំឲ្យបានស្អាតរៀបរយសុខភាពមកថ្មីត្រូវរក្សាឲ្យបានល្អកុំជក់បារីទី5មានការចងចាំក្នុងមួយថ្ងៃមួយថ្ងៃយើងជួបអតិថិជនជានិច្ចមិនអាចចាំអតិថិជនបានទាំងអស់នោះទេលើកលែងតែអ្នកសំខាន់ប៉ុណ្ណោះហើយការចងចាំរបស់យើងមិនល្អប្រសើរក៏វឹកហាត់បានបើខ្លាចចាំមិនបានសាកធ្វើតាមកំពូលអ្នកលក់គឺធ្វើការកត់ត្រានៅក្នុងសិភៅការងារប្រចាំថ្ងៃថាមួយថ្ងៃមួយថ្ងៃយើងជួបអ្នកណានៅកន្លែងណាលក់អ្វីធ្វើការកត់ត្រាទុកឲ្យបានលម្អិតកន្លែងទៅ2 3ឆ្នាំយកបញ្ជីឈ្មោះទាំងនោះមកមើលហើយទូរស័ព្ទសាកសួរពួកគេនឹងធ្វើឲ្យអតិថិជនមានការគោរពពេញចិត្តចំពោះការព្យាយាមតាក់ទងយើងអ្នកទាំងនោះមិនភ្លេចអតិថិជនផងតើអតិថិជនអាចភ្លេចអ្នកដតីបានយ៉ាងម៉េចទី6ចេះបែងចែកពេលវេលាឲ្យបានសមរម្យចាត់ចែងពេលវេលាឲ្យបានល្អពេលណាគេគួរធ្វើអ្វីពេលណាគួរផ្ដល់ពេលវេលាចំពោះអ្នកផ្ទះការងារផ្ទះពេលណាដែលជាពេលវេលាសម្រាប់ការលក់ឬពេលណាការងារសម្រាប់សាងសង្គមមានមួយថ្ងៃមាន24ម៉ោងតែ
បែងចែកពេលវេលាបានល្អជីវិតរបស់អ្នកនឹងមានគុណតម្លៃច្រើនឡើងដូច្នេះនៅពេលដែលដល់ពេលវេលានៃការលក់ដូរអោយនឹកគិតថាចិញ្ចឹមចេញទៅជួបជាមួយនឹងអតិថិជនល្អជាងការអង្គុយស្រមៃនៅលើកៅអីទី7ចេះរៀបចំគម្រោងក្នុងការធ្វើការងារក្នុងមួយថ្ងៃមួយថ្ងៃការរៀបចំចាត់ចែងពេលវេលារបស់ការងារដែលត្រូវធ្វើក្នុងមួយថ្ងៃមួយថ្ងៃឲ្យបានល្អរៀបគម្រោងទុកមុនថាថ្ងៃស្អែកនឹងធ្វើអ្វីគេសរសេរចូលនៅក្នុងបញ្ជីយ៉ាងតិច5 6មុខហើយព្យាយាមធ្វើឲ្យអស់នៅការងារបានរៀបគម្រោងទុកដូចជាបញ្ជីឈ្មោះរបស់អតិថិជនថ្មីថ្មីការទៅសួរសុខទុក្ខការបញ្ចូលទំនិញការណាត់ជួបនិងសេវាកម្មធ្វើតួនាទីរបស់ខ្លួនដោយសេចក្តីរីករាយពេញចិត្តនិងសមត្ថភាពសម្រាប់អ្នកលក់ថ្មីថ្មីមានរឿងពីរដែលជាគោលដៅគឺសាងអាណាចក្រអតិថិជននិងយកចិត្តទុកដាក់ទៅលើអតិថិជនដែលមានស្រាប់ទី8រីករាយនឹងនិយាយជាមួយមនុស្សគ្រប់ប្រភេទគ្រប់អាជីពអ្នកលក់អ្នកដែលពូកែលក់នឹងមានចំណេះដឹងជុំវិញខ្លួនសំដៅដល់អាចនិយាយប្រៀបថាជាមិត្តជាមួយនឹងអតិថិជនបានគ្រប់រឿងអាចសម្របខ្លួននិងប្រើពាក្យសម្ដីរបស់ខ្លួនឲ្យចុះចូលជាមួយនឹងអតិថិជនបានចាប់ពីរឿងទូទៅធ្វើការងារក្នុងមួយថ្ងៃមួយថ្ងៃជីវិតអ្នកនឹងរស់នៅតិចណូឡូជីកៃឡាជាអាចជាដើមសូមណែនាំបន្ថែមនៅលើរឿងការនិយាយជាមួយនឹងអតិថិជនបើអតិថិជនមិនសួរចំណេះដឹងទេកុំអាលអួតចំណេះដឹងច្រើនពេកធ្វើជាមិនដឹងទៅល្អល្អហើយអតិថិជនចូលចិត្តខ្លាំងណាស់ទី9ចេះនិយាយគឺដឹងថាអវ័យគួរនិយាយអវ័យមិនគួរនិយាយរឿងអវ័យដែលអតិថិជនចូលចិត្តនិយាយរឿងអវ័យដែលអតិថិជនមិនចូលចិត្តស្ដាប់ការនិយាយទាំងអស់នេះមួយដែលនារីចូលចិត្តនិយាយគ្នានោះគឺរឿងស្រស់ស្អាតធ្វើម្ហូបរឿងតុបតែងខ្លួនការងារផ្ទះសម្បែងការទិញទំនិញចំណែកខាងបុរសវិញជារឿងមាសប្រាក់កីឡាសុខភាពភាពជោគជ័យការងារកំសាន្តចំណែកឯរឿងដែលមិនគួរចាប់ផ្ដើមនិយាយមុនគេគឺរឿងនយោបាយហើយនិងសាសនាទី10ធម្មជាតិបង្កើតមនុស្សយើងមកមានតិចពីមាត់ពីបញ្ជាក់ថាធម្មជាតិតាំងចិត្តធ្វើឲ្យយើងចេះស្ដាប់ច្រើននិយាយច្រើនជាងនិយាយចូលចិត្តស្ដាប់ដើម្បីឲ្យកើតជាផលបើមនុស្សនិយាយឲ្យយើងស្ដាប់ការដែលយើងជាអ្នកលក់មិនមែនគិតតែពីរឿងនិយាយបែកហូស្ទឹងនោះទេអតិថិជនក៏ចង់និយាយដែរបើអ្នកទៅដណ្ដើមគេនិយាយរហូតអតិថិជនដេកលក់តើលក់មិនបានទៅបន្ទោសនរណាគេនិយាយថាលក់ទាន់សម័យខុសពីលក់សម័យមុនត្រង់ថាអ្នកលក់សម័យមុនពូកែនិយាយអ្នកលក់សម័យថ្មីពូកែធ្វើអ្នកលក់សម័យមុននិយាយអត់បានការអ្នកលក់សម័យថ្មីនិយាយសម័យថ្មីពូកែនិយាយអ្នកលក់សម័យមុនប្រើបាក់ពួកអ្នកលក់សម័យថ្មីប្រើហេតុផលនិងគោលការណ៍អ្នកលក់សម័យមុនចូលចិត្តជួបដោយមិនប្រើទិន្នន័យអ្នកលក់សម័យថ្មីរកទិន្នន័យទុកមុនទៅលក់សូមសួរមិត្តអ្នកលក់សារជាថ្មីជាទីស្រឡាញ់រាប់អាននៅក្នុងទំព័រនេះងាកមកមើលដោយខ្លួនឯងបន្តិចហើយសួរថាបើចង់ក្លាយជាអ្នកលក់ពូកែនោះត្រូវផ្លាស់ប្ដូរបុគ្គលិកលក្ខណៈសារជាថ្មីតើអាចធ្វើបានដែរឬទេបាទសូមអរគុណ